記得當時誰路過，秒針忽然停頓過，氣溫濕度曾驟變太多，記憶不停重疊過，你的表情提示過，愛的可能是我。想法太亂，幻覺太多，疑慮很大，直到說不清楚。心算太慢，但仍然算錯，找對人偏錯過，直到開始找不到我，直到終於不想找我，直到你擦身過，才認得我，彼此也再知我，像當初。តាំងពីតាក់ទងស្រីមុតស្រួយមើលតែឯងមានសម្ពាធខ្លាំងប្រាប់ប៉ាថាមិនអីទេកុំកុហកខ្លួនឯងឲ្យសោះការពិតមនុស្សពីរនាក់ស្រឡាញ់គ្នាមិនជារឿងពីរនាក់ទេយើងក៏ត្រូវគិតពីគ្រួសារដែរពួកគាត់ផ្ដល់សម្ពាធឲ្យខ្ញុំណាបញ្ហាមិនទាន់ដោះស្រាយនៅឡើយបើប្រវត្តិគ្រួសារយើងខុសគ្នាមិនអាចមិនអើពើទេនាងដើម្បីគេហ៊ានផ្ទេរចេញចុងក្រោយគេនៅតែទាត់នាងចោលដល់ដែរបិទមាត់ឯងទៅខ្ញុំដឹងច្បាស់ខ្ញុំគិតនានាខុសបងថាមានអង្គស៊ីមយ៉ាងហៅផេនីឡាលេនីនបងថាពេលស្រីប្រុសស្រឡាញ់គ្នាអង្គស៊ីមនេះនឹងកើនឡើងអារម្មណ៍ចំពោះគ្នាក៏នឹងកើតមានទំនាក់ទំនងនឹងអាការៈនេះហៅថាក្តីស្រឡាញ់តែមែនទេបងមិនដែលនិយាយថាពួកយើងស្រឡាញ់គ្នាព្រោះតែរូបមន្តស្អីនោះទេខ្ញុំពិតជាពិបាកក្នុងខ្លួនណាចេញតែខ្ញុំមិនចង់ឃើញមកបងទេបងចេញតែអើយខ្ញុំយកតែស្រីមុតស្រួចឆុងផឹករាល់ថ្ងៃចាំមើលបានទៅផ្សារចាំទិញសងនាងវិញមិនអញ្ចឹងទេមកវិញបាត់អស់ចោទថាខ្ញុំលួចមិនខាននោះទេអើយប្រហែលនាងដឹងមុនពេលឈប់ម្លេះមិនអញ្ចឹងក៏នាងមិនសុំឈប់ដែរស្រីមុតស្រួចក្រំគ្រីចិត្តបែបនេះអ្មេចនឹងអាចចាប់អារម្មណ៍រឿងទូចតាចបានទៅពួកយើងបាត់បង់ដៃគូដ៏ល្អម្នាក់អង្គភាពបាត់បង់ប៉ូលីសដល់ប៉កែអ្នកដែលមានកិច្ចការត្រូវធ្វើមានអប្តឹងប៉ូលីសថាមិត្តភក្តិគេបានបាត់ខ្លួនសង្ស័យត្រូវគឺសម្លាប់5នាទីទៀតត្រូវជុំគ្នា Yes sir Yes sirលោកប៉ូលីសហ្វាយអិនមានរឿងហើយលោកត្រូវចាប់ជនទុច្ចរិតឲ្យបានគាត់ជាអ្នកខលប្តឹងប៉ូលីសខ្ញុំឈ្មោះ Karen អង្គុយចូលសិនទៅជនទុច្ចរិតនោះគឺជាអ្នកណាដែរទៅគេជាប្តីខ្ញុំតែពួកយើងលែងលះហើយមួយខែទៀតគេលែងជាប្តីខ្ញុំហើយនិយាយមួយតើម្នាក់ដែលធ្លាប់ជាប្តីនាងនោះដែរទេតើគេមានឈ្មោះអីឈ្មោះម៉ៃចឹងលែងហៅ Stanley មិនគិតថាគេសម្លាប់មិត្តភក្តិនាងអញ្ចឹងគេស្អប់ហ្វៃអនណាគិតថានាងចាក់រកឲ្យខ្ញុំសុំលែងគេមានដឹងថាហ្វីអនបាត់ខ្លួននៅពេលណាទេម្សិលមិញខ្ញុំខលទៅតែតាក់ទងនាងមិនបានទើបខ្ញុំផ្ញើសារទៅនាងតែនាងមិនតបទេពួកយើងដូចជាបងប្អូនអញ្ចឹងតែងតែខលរកគ្នារហូតមិនអស់ចិនខ្ញុំក៏ទៅរកនាងនៅហាងសាឡនតែមិត្តនាងប្រាប់ថានាងបាត់ខ្លួនមួយថ្ងៃហើយព្រឹកឡើងខ្ញុំក៏មករកនាងនៅផ្ទះហើយក៏បានឃើញភាពរញ៉េរញ៉ៃនេះនឹងឃើញខ្សែដៃនឹងកាន់ពុជឃុំជ្រុះរាយប៉ាយនាងច្បាស់ជាមានរឿងលោកនាយបណិតទ្វាដឹងបបួយហើយគ្មានស្នាមកោះចូលទេលុយនឹងរបស់មានតម្លៃក៏មិនបានបាត់បង់អ្វីដែរត្រូវនាងចូលបានយ៉ាងម៉េចខ្ញុំមានកូនសៅត្រឹមជាមិត្តភក្តិមិនគេនាងមានកូនសៅពួកយើងធ្លាប់ធ្វើពហុនិកាពួកយើងនៅទីនេះស្រួលចេញចូលពលានតែរៀបការឲ្យខ្ញុំក៏ជប់ធ្វើហ្វៃអនក៏បដូរការងាររួចទៅបើកសាឡនតែខ្ញុំទុកកូនសៅផ្ទះរហូតមកព្រោះសគួរទុកពេលខ្ញុំឆ្លោះនឹង Stanley ខ្ញុំនឹងមកគេងនៅទីនេះកូនសៅផ្ទះក្រៅពីនាងអ្នកផ្សេងមានដែរទៀតគឺខេនមិត្តប្រុសហ្វៃអនតែខេនគេមិនធ្វើអញ្ចឹងទេច្បាស់ជាថ្វីដៃរបស់ Stanley លោកឆាប់ទៅចាប់គេទៅប្រហែលជាអាចជួយនាងទាន់ពេលទុកចិត្តចុះនេះជាភារកិច្ចរបស់ប៉ូលីសដុកទ័រម៉ៃមានប៉ូលីស2នាក់ចង់ជួបអរគុណលោកប៉ូលីសអញ្ជើញខាងនេះ
វ៉ាអំពូលនេះស្អាតមែនទែនសូម្បីឧបករណ៍ចាក់សម្លេងក៏ទំនើបនេះដើម្បីការងារដើម្បីអ្នកជំងឺស្បើយចិត្តខ្ញុំអាចជួយពួកគេបានច្រើនអស់ត្រូវឲ្យលោកប៉ូលីសតើមានអីឲ្យខ្ញុំជួយដែរទៅ ពួកយើងកំពុងស៊ើបអង្កេតរឿងក្តីបាត់មនុស្ស បាត់មនុស្សអញ្ចឹងអ្នកណាបាត់ខ្លួនប្រពន្ធខ្ញុំមែនទេ ឆ្លើយសំណួរខ្ញុំសិនទៅស្គាល់ហ្វៃអនភូដែរទេ ហ្វៃអនខ្ញុំស្គាល់នាងជាមិត្តល្អប្រពន្ធខ្ញុំដុកទ័រម៉ៃអាចប្រាប់ពួកយើងបានទេថាលោកនៅឯណានឹងធ្វើអីចន្លោះម៉ោង8ល្ងាចម្សិលមួយថ្ងៃរហូតដល់ពេលព្រឹកនេះនៅចន្លោះម៉ោង8កាលពីយប់មិញខ្ញុំគួរទៅនៅផ្ទះខ្ញុំកំពុងតែធ្វើម្ហូបញ៉ាំរួចហើយក៏មើលរឿងដូចជា3 4រឿងដែរដោយសារតែស្អែកថ្ងៃសម្រាប់ទើបខ្ញុំនៅដល់យប់ជ្រៅរួចហើយខ្ញុំក៏ចូលគេងពេលភ្ញាក់ឡើងដល់ពេលរសៀលទៅហើយបន្ទាប់មកខ្ញុំក៏ទៅផ្សារទំនើបរួចហើយក៏មកផ្ទះវិញហើយក៏មិនបានចេញទៅណាទៀតទេ ជួបហ្វៃអនលើកចុងក្រោយនៅពេលណា យូរគួរសមដែរខ្ញុំដូចជាចាំមិនច្បាស់ទេជាក់ស្ដែងខ្ញុំមិនសូវបានជួបនាងនោះទេប៉ុន្តែរាល់ពេលប្តីប្រពន្ធខ្ញុំឆ្លោះគ្នាប្រពន្ធខ្ញុំតែងតែរំលឹកពីនាងមិនលាក់បាំងលោកទេខ្ញុំមិនចូលចិត្តនាងមិនចង់ឲ្យនាងជួបប្រពន្ធខ្ញុំឡើយដោយសារតែខ្ញុំយល់ថានាងជាអ្នកញុះញង់ប្រពន្ធខ្ញុំឲ្យមកសុំលែងលះជាមួយនឹងខ្ញុំ អ្នកដែលប្រឹងប៉ូលីសនោះគឺជាប្រពន្ធលោកនាងថាលោកជាអ្នកសម្លាប់ហ្វៃអន មិនស្មានថា Karen ត្រូវនាងពពួកយ៉ាងនេះទាល់តែសោះអ្មេចក៏នាងគិតលើខ្ញុំអញ្ចឹង តើអាចប្រាប់ពីទំនាក់ទំនងលោកនិងប្រពន្ធលោកបានទេ ខ្ញុំបានជួបនាងតាំងពី4ឆ្នាំមុននៅលើយន្តហោះនាងជាបាហុនិកាកាលនោះខ្ញុំមកពីដំណើរកំសាន្តវិញពួកយើងជជែកគ្នាយ៉ាងរីករាយខ្ញុំថាព្រមលិខិតទើបខ្ញុំប្រមូលភាពក្លាហានសុំលេខទូរស័ព្ទពីនាងហើយនាងក៏បានឲ្យលេខទូរស័ព្ទមកខ្ញុំរួចក៏ចាប់ផ្ដើមតាក់ទងគ្នាកាលនោះរីករាយខ្លាំងណាស់តាក់ទងគ្នាបាន3ខែពួកយើងក៏បានរៀបការខ្ញុំក៏បានឲ្យនាងឈប់ធ្វើការមិនយូរប៉ុន្មានខ្ញុំក៏បានឡើងតំណែងជាអ្នកគ្រប់គ្រងផ្នែកការងារខ្ញុំរវល់ខ្លាំងពេកស្ទើរតែគ្មានពេលកំដរនាងសោះទាំងអស់នេះគឺជាកំហុសខ្ញុំរឿងសំខាន់ដូចជាខូបអាពាហ៍ពិពាហ៍ក៏ខ្ញុំមិនចាំដែរដូច្នេះហើយទើប Karen ខឹងនឹងខ្ញុំខិតខំព្យាយាមប៉ះប៉ូវសងនាងវិញដែរតែយ៉ាងណាមិនបានផលទាល់តែសោះនាងមិនស្ដាប់ខ្ញុំស្ដាប់តែហ្វៃអនម្នាក់នោះខ្ញុំយល់ថាហ្វៃអនម្នាក់នោះច្បាស់ជាមានបញ្ហា ហេតុអីគិនអញ្ចឹង ជីវិតផ្ទាល់ខ្លួននាងរញ៉េរញ៉ៃខ្លាំងណាស់នាងចូលចិត្តដើរខាងក្រៅនិងញៀនលបែងដូចគ្នាបំណុលជាប់ខ្លួនក៏ច្រើន Karen យកលុយខ្ញុំច្រើនណាស់ដោះបំណុលឲ្យនាងប៉ុន្តែប៉ុណ្ណឹងមិនអីទេកាន់តែយ៉ាប់ជាងនោះទៀតគឺនាងនាំ Karen ដើរវ៉ាក់សែស៊ីមុនមិត្តប្រុស Karen ក៏ស្គាល់តាមនាងដែរដោយសារតែម្នាក់ស៊ីមុននេះហើយទើបទំនាក់ទំនងខ្ញុំហើយនឹង Karen មិនអាចដូចដើមវិញនិយាយត្រង់ចុះខ្ញុំស្អប់ហ្វៃអនណាស់ក៏ប៉ុន្តែរឿងនាងបាត់ខ្លួនខ្ញុំមិនដឹងនោះទេក៏មិនពាក់ព័ន្ធនឹងខ្ញុំដែរ លោកប៉ូលីសខ្ញុំនឹងហ្វៃអនបែកគ្នាហើយតែនាងនៅតែតាមខ្ញុំ ម្សិលមិញលោកនៅឯណាហើយធ្វើអី ថ្ងៃនោះគឺខ្ញុំបានទៅផ្ទះនាង ចុះនាងនៅផ្ទះដែរទេ ការពិតទៅខ្ញុំទៅពេលដែលនាងមិននៅផ្ទះហើយក៏បានជោគអីវ៉ាន់ចាក់ចេញតែនាងក៏បានមកទាន់ក្រោយមកក៏បានបន្តែបន្ទាប់គ្នារហូតដល់ដាច់ខ្សែដៃហើយក៏ជ្រុះពេញអត់តែម្ដងខ្ញុំក៏មិនចង់នៅយូរហើយក៏ច្រាននាងចេញនាងខឹងលើកកៅអីលើអត់ប៉ុន្តែខ្ញុំមិនខ្វល់ហើយក៏បានចាក់ចេញមកតែម្ដងទៅ ហើយចុះលោកទៅណា ខ្ញុំមើលមកដែរក៏ទៅផឹកជាមួយនឹងមិត្តភ័ក្តិហើយក៏ស្វឹងខ្លាំងមិនជឿឲ្យស៊ុំមិត្តភ័ក្តិខ្ញុំបានណា ក្រោយមកលោកមិនបានជួបហ្វៃអនក៏មិនបានតាក់ទងនាងមែនទេ អត់ជួបទេនាងឧស្សាហ៍បាត់ខ្លួនខ្លាំងណាស់ អញ្ចឹងយ៉ាងម៉េចដែរទៅ នាងជាស្រីញៀនលបែងជំពាក់គេច្រើនណាស់នាងក៏បានបាត់ខ្លួនមួយខែ2ខែដើម្បីគេពីម្ចាស់បំណុលខ្ញុំធ្លាប់ជួយសងឲ្យគេច្រើនមកហើយនាងមិនព្រមឈប់លេងលបែងទេតែនាងមិនព្រមស្ដាប់ខ្ញុំឡើយឮថាថ្មីនេះនាងទើបតែលក់សាឡនទៀតនៅជំពាក់គេដដែល Karen មិត្តប្រុសហ្វៃអនបានសារភាពថាគេបានឆ្លោះគ្នានឹងនាងនៅផ្ទះនោះនេះអាចបញ្ជាក់សភាពផ្ទះនាងក្រោយមក Karen ក៏លែងតាក់ទងនាង ខ្ញុំឆែកការខលចិញ្ចោនាងហើយក្រោយពី Karen ចាក់ចេញទៅនាងខលទៅមិត្តភ័ក្តិម្នាក់ឈ្មោះថា Patricia ខ្ញុំបានហៅគេមកសួរឲ្យគេថានាងខលទៅគេដើម្បីខ្ចីលុយនិងថាបើគ្មានលុយទេនាងនឹងស្លាប់ជាមិនខានទេតែ Patricia មិនព្រមឲ្យខ្ចីរួចនាងក៏បាត់ទូរស័ព្ទរួចហើយក៏លែងខលទៅគេទៀត ប្រហែលខែនេះក្រុមហ៊ុនហិរញ្ញវត្ថុចៅតាទូរស័ព្ទទៅហ្វៃអនច្រើនជាងគេខ្ញុំទៅសួរពួកគេនឹងបានដឹងថានាងជាពាក់ពួកគេ$50,000និងមានបងរំលោះ3កន្លែងមានអ្នកប្តឹងតុលាការជំរះរឿងបំណុលសុំឲ្យហ្វៃអនសងលុយនាងពិតជាមានបំណុលវ៉ាន់កពិតមែន ខណ្ឌថាពីមុនហ្វៃអនធ្លាប់បានបាត់ខ្លួនដើម្បីគេពីម្ចាស់បំណុលនេះអាចរាប់ជាមូលហេតុមួយអញ្ចឹងណាអាចត្រឹមថាគឺជាអារម្មណ៍គិតរបស់ Karen ថាបាត់ខ្លួនរបស់មិត្តភក្តិនាងគឺពាក់ព័ន្ធជាមួយនឹង Stanley ប្រវត្តិរូប Stanley គ្រូពេទ្យចិត្តសាស្ត្រនេះខ្ញុំស៊ើបរួចហើយគេស្អាតស្អំ
រៀនចប់ពីសាលាពេទ្យនៅអង់គ្លេសត្រឡប់មកហុងកុងវិញប្រវត្តិគ្រួសារអ្នកមានស្ដុកស្ដំជាអនិច្ចជននៅក្រៅប្រទេស Stanley ចូលចិត្តទិញអចលនទ្រព្យឥឡូវនេះមាន17កន្លែងនៅហុងកុងកៅឡុងនិងតំបន់ថ្មីមានកប់ពពក ទាំង Stanley និង Ken មិនគួរសង្ស័យថ្មីនេះក៏មិនមានអ្នកណាស្លាប់គ្មានផុតតាំងម្ចាស់ទេធ្វើត្បិតគ្មានកំណត់ត្រាចេញចូលតែអាចសន្និដ្ឋានបានថានឹងចេញពីហុងកុងគឺពីម្ចាស់បំណុលតើមើលរឿងក្តីនេះត្រូវបញ្ជូនទៅផ្នែកផ្សេងដើម្បីស្វែងរកមនុស្ស Yes sir Yes sir ឃើញមុខខ្ញុំប្រឡាក់អត់ប្រឡាក់មែនតើខ្ញុំបានហើយអ្នកតាពីបន្តចោះប៉កែមែនខ្ញុំនឹងគោដុនមិនទាន់ចេញរកផងពួកយើងក៏មិនសំណាងដូចឯងដែរចង់និយាយអីក៏និយាយទៅដឹងថាយើងនៅកម្រិតអីទេកម្រិតអីលើសពីខ្លាំង កុំខ្លាំងពេកខ្ញុំខ្លាចថាដាច់សរសៃឈាមគូក្បាល មើលចុះអាយ៉ានាងឡើងកម្រិតមួយទៀតហើយនោះ មិនមែនជាបញ្ហាទេសុំទៅផងខ្ញុំនឹងរត់ស្រីត្រូវទៅសិនហើយតោះយើងទៅ baby សុំទោសខ្ញុំទៅនឹកឃើញថាខ្ញុំមានណាត់ហើយ លើកក្រោយកុំទៅជួយពេកណាស្រីស្អាតគ្នាមិនរងចាំទេអធិស្ឋាននេះគឺមែនឌី មែនទេនាងជាអ្នកណា បើជាមែនឌីគឺមិនអីទេតែបើមិនមែនគួរជាមានរឿងនិយាយគ្នាណាលោកជាអ្នកណាគូដនលោកសុនចាននឹងនេះគោលថាក្រៅពីត្រូវការពេលបាយគ្នាជាមួយនឹងមែនឌីលោកក៏មិនប៉ះពាល់ជាមួយនឹងស្រីផ្សេងដែរហើយនេះគឺចាំអូការពុយគឺជាលោកឯងប្រាប់នីកូលបងខំខ្ញុំមិនអាចជប់ស្រីមែនលោកគឺជាប៉ូលីសតាមហុងកុងពិតជាមានសន្តិសុខបែបនឹងមែនទើបលោកទំនេរដើរបង្ករឿងលោកចង់បានអីនីកូលគឺជាមួយសម្លាញ់ខ្ញុំមើលទៅខ្ញុំត្រូវប្រាប់នាងថាលោកកំពុងក្បត់គេណែខ្ញុំមិនចូលរំខានលោកទេ ខ្ញុំទៅវិញល្អជាង ណែ baby នីកូលអត់ទេមិត្តបងហៅបងមកផឹកនៅបារមានស្រីម្នាក់គឺចង់រាប់អានជាមួយនឹងបងជាមិត្តដើម្បីមិត្តភាពមានតែកំដរពួកគេផឹកបងប្រាប់អូនថាបងជប់ស្រីដទៃកាន់តែច្រើននឹងធ្វើឲ្យបងចូលថាអូនកាន់តែពិសេស I miss you baby អូនពិតជាល្អណាស់ដែលអូនទុកចិត្តបងអ្នកផ្សេងគិតបែបណាបងមិនខ្វល់ទេ Bye bye baby លោកនេះបានសម្ដីណា មិនដែលឃើញប្រុសអីខោទៀបដល់ម្លឹងទាត់តែសោះគេធ្វើឲ្យខូចឈ្មោះប្រុសល្អនៅហុងកុងអស់ណែព្រមឲ្យគេតាក់ទងនីកូលទៀតធ្វើអីម្យ៉ាងទៅធ្វើទៅអីក៏បានខ្ញុំជឿថាឯងច្បាស់ជាឈ្នះប្រុសថោកទៀបនោះនាងត្រូវពឹងលើឯងហើយ អេសួស្ដីលោកលោកបើទិញផ្កាឲ្យមិត្តស្រីទៀតហើយយ៉ែយកដូចរត់ដល់មែនទេ លើកនេះខ្ញុំចង់រើសខ្លួនឯង អើបានតែរើតាមចិន អរគុណ យ៉ាងម៉េចពេញចិត្តមួយណា មែនហើយនឹងរើសផ្កាដែលខ្ញុំធ្លាប់រើសកាលពីមុនបានទេ កុលាបផ្កាឈូង ហើយតែគឺនឹងរើសផ្កាកលាបពណ៌ផ្កាឈូក លើកមុនលោកសួរខ្ញុំថាផ្កាអីដែលស្រីស្រីចូលចិត្តខ្ញុំថាផ្កាកុលាបលោកសួរថាពណ៌អីដែលពេញនិយមខ្ញុំថាពណ៌ផ្កាឈូងក្រោយមកលោកក៏ទិញកុលាបពណ៌ផ្កាឈូង ចូលនឹងចូលចិត្តផ្កាកលាបទេនឹងចូលចិត្តពណ៌ផ្កាឈូកឯង មិនចូលចិត្តទេ តែនឹងថាស្រីស្រីគឺចូលចិត្ត អេចំពោះខ្ញុំជាករណីលើកលែង លោកលោកកុំប្រាប់ណាថាលោកមិនដឹងថាមិត្តស្រីរបស់ខ្លួនឯងចូលចិត្តផ្កាអ្វី ណែស្រាវជ្រាវមិនឃើញទេជួបដល់ច្បល់ឯងតិចមក ណែរាល់លើកឯងជួបនាងឯងមិនដែលបានឡើងក្រែជាមួយនាងហើយណាក៏ត្រូវញ៉ាំបាយល្ងាចដែរច្រើនឆ្នាំហើយនាងចូលចិត្តញ៉ាំអីនៅហាងឯណាឯងក៏មិនដឹងផងអត់កំណត់ពិតមែនឯងនេះ នាងតែងតែចូលស្របតាមខ្ញុំទោះបីជាខ្ញុំសម្រេចចិត្តអីក៏នឹងចូលស្របដែររហូតថ្មីនេះនាងត្រូវអេត្រេនោះបងពួកនាងចង់ញ៉ាំអាហារសុខភាព ខ្ញុំស្គាល់ហាងអាហារសុខភាពមួយចាំកក់តុកឯងចុះ អញ្ចឹងល្អណាស់បន្តមករករឿងខ្លះដែលនាងចូលចិត្ត លបងកូដិនលងងមែនតើអីចង់ឲ្យពួកយើងជួយរឿងនឹងទៀតណែឯងស្គាល់នាងជាង10ឆ្នាំមកហើយឯងដឹងថានាងចូលចិត្តរឿងស្នេហារឿងកំ pl ែងឬក៏រឿងតុក្កតាទេ ពួកយើងកម្របានតែមើលកនណាទៅដល់នឹងមានរឿងអីក៏ត្រូវចូលមើល ណែខ្ញុំថាឯងរាប់អាននាងច្រើនឆ្នាំបានតែឆ្នាំនោះទេអ្វីតាក់ទងនឹងនាងឯងមិនដឹងទាត់តែសោះបើថាស្រឡាញ់នាងចង់បានតែខ្លួនប្រាណរបស់នាងទេណាមិនចាំបាច់ធ្វើអីច្រើនទេស្ដាប់យោបល់ខ្ញុំកុំធ្វើអីឲ្យនាងឈឺចាប់បណ្ដោយឲ្យនាងនិងពីឡុតនោះតាក់ទងគ្នាអូខេដោះលែងនាងឲ្យមានសេរីភាពទៅ
នោះគឺមិត្តខ្ញុំ អោះ មានកាយហាខ្ញុំណា អូខេ នីកូ Gordon មិននៅទីនេះ ខ្ញុំបានទៅអាផាតមិនរកនាងតែគេប្រាប់ថានាងនៅទីនេះ រកខ្ញុំមានការអី ខ្ញុំចង់និយាយជាមួយនាង ខ្លាចតែមិនល្អខ្ញុំជាប់ណាស់ ជាមួយអីត្រៀនគេមកក៏ល្អដែរ អត់ទេយ៉ាងណាក៏មិនសមរម្យដែរលោកទៅសិនទៅខ្ញុំនិយាយមែនលោកទៅសិនទៅខ្ញុំកំពុងធ្វើការអាឡូ ស្រីចង្រៃលេងល្បិចផងឯងនាងហៅពលីមកមែនទេ ជាការយល់ច្រឡំទេលោកមកដល់ហើយយេណែណា ខ្ញុំចាញ់មកវិញហើយបើខ្ញុំមានរឿងអីនាងមករួចខ្លួនទេដឹងទេណានណាគេ ខ្ញុំធ្វើការពិសេសផ្ដោតលើអំពើពេទ្យចាស់នៅអាស៊ីអាគ្នេយ៍ខ្ញុំចំណាយកម្លាំងច្រើនណាស់តម្រាំរកបានអ្នកព្រមនិយាយជាមួយខ្ញុំគេឃើញលោកជាប៉ូលីសគេទៅវិញហើយឆ្លៀតខលមកជេរខ្ញុំទៀត សុំទោសហ េតុអីលោកស្រាប់តែមកហើយ មានអីចង់ឲ្យខ្ញុំជួយទៀតទេ គ្មានទេ លោកចង់ធ្វើអីឲ្យប្រកាសទៅ នេះទៀងខ្លីស្ដីពីជនល្មើសទំព័រ274ឃ្លាទី2ទាំងអ្នកស្រី Anderson និងខ្ញុំចូលចិត្តភាពបរិសុទ្ធនៃផ្កាកុលាបពណ៌សដំណើរកំសាន្តទៅអឺរ៉ុបទំព័រទី102ឃ្លាទី4ខ្ញុំមកដល់ Ennis នៅ Basic ខ្ញុំសាកញ៉ាំសូកូឡាសខ្ញុំចូលចិត្តតាំងពីមួយម៉ាត់ដំបូង រៀបរាប់ដើម្បីអីទៅ ឥឡូវខ្ញុំដឹងហើយថានឹងចូលចិត្តផ្កាកុលាបពណ៌សនិងសូកូឡាសនៅប្រទេស Basic នឹងចូលចិត្តមើលរឿង Johnny Depp ហើយនៅពេលនេះគឺខ្ញុំដឹងថាខ្ញុំស្រឡាញ់នាងខ្ញុំដឹងថាខ្ញុំសារភាពជាតិពេលតែក៏ប្រសើរជាងមិនប្រាប់ មិនយឺតទេមកពីខ្ញុំលឿនពេកកាលនោះខ្ញុំលងស្រឡាញ់លោកតែលោកគ្មានប្រតិកម្មនឹងខ្ញុំបន្តែងគិតថាលោកគ្មានចិត្តលើខ្ញុំឥឡូវខ្ញុំតាក់ទងអេដ្រៀនទើបលោកមកសារភាពប្រាប់ខ្ញុំសួរតាមត្រង់តើលោកពិតជាស្រឡាញ់ខ្ញុំឬគ្រាន់តែចំណាយនឹងអេដ្រៀនទេ គ្មានអីត្រូវគិតទេអីត្រីមានអ្វីល្អជាងខ្ញុំទៅមនុស្សនេះគឺត្រូវការគឺខ្ញុំមិនមែនគេទេខ្ញុំធានាខ្ញុំស្រឡាញ់នឹងជាងគេ100ដងធ្វើត្បិតថាជាតិពេលប៉ុន្តែមិនអីទេព្រោះថាខ្ញុំដឹងថាខ្ញុំគឺជាបរិសុទ្ធដែលនឹងចង់បាន ខ្ញុំសូមវល់ Gordon ពេលនេះខ្ញុំគ្រាន់តែដឹងថាកាលនោះពេលខ្ញុំដឹងខ្លួនថាស្រឡាញ់លោកក៏ដកខ្លួនភ្លាមតែម្ដងជាការសម្រេចចិត្តត្រូវបំផុតខ្ញុំសុខចិត្តរក្សាទំនាក់ទំនងពួកយើងជាមិត្តវិញ អត់ទេ សូមវល់ចុះកុំបំបែកខ្ញុំពីអេដ្រៀនកុំធ្វើឲ្យទំនាក់ទំនងពួកយើងខ្លាចជាស្មុគស្មាញអីបានទេ នីកូល សូមទោសខ្ញុំទៅវិញហើយ ប៉ុណ្ណឹងសោះចាប់អត់បាន ណា ដែរ ក៏កប់បាត់ដាក់ខ្ញុំ ម៉ាក់យើងថាមីងឯងត្រូវកូនប្រុសនាយកសាលាទាត់ចោលហើយឯងលែងមានខ្នងធំទៀតយើងចង់គប់អីដាក់ឯងក៏បានមីងឯងគួរតែត្រូវគេទាត់ចោលយូរហើយខ្លួនទៀតចង់សបាអោបភ្នំផងឯងទៅនៅកន្លែងរបស់ឯងវិញទៅ ឆាប់សាច់ទៅឯងហ៊ានសាច់ដាក់ខ្ញុំផង យើងចង់សើចពីយ៉ាងម៉េចឯងចង់ធ្វើអីយើងទៅ ឯងសាច់យើងមកតែមិនអត់សាច់នឹងជួយផង ជុំភ្លាមគ្រាន់តែរុញមិនបានវាយណាអី អត់ទេលោកឈិនថាគាត់ឃើញផ្ទាល់ភ្នែកអាស៊ីក៏សារភាពថាបានវាយគេដែរលោកប្តីយើងរកវិធីដោះស្រាយជាមួយលោកនាយកមុនទៅ ស្ថានភាពពេលនេះខុសគ្នាបងថាមិនងាយទេ លោកឈិនផ្ដល់ឱកាសឲ្យក្មេងម្ដងទៅគេដឹងកំហុសហើយ មិនអញ្ចឹងឲ្យគេទៅជួបនាយិកាសុំទោសដល់ផ្ទាល់ទៅអីគាត់កំពុងសម្រាប់នៅពេទ្យកុំរំខានគាត់អីលោកឈិនណាអាស៊ីចិត្តល្អតាំងពីតូចមកអាចបដៅគេបានណាបងរៀនកូនមិនបានល្អគឺជាកំហុសរបស់ពួកខ្ញុំពួកយើងនឹងពិចារណាកំហុសវាយគ្នានៅក្នុងសាលាជាកំហុសធំណាស់សាលាមិនព្រមជាដាច់ខាតជាប៉ាម៉ាក់គេច្បាស់ជាមានទំនួលខុសត្រូវតែសាលាក៏មានទំនួលខុសត្រូវដែរខ្ញុំធូរចិត្តដែលគេព្រមទទួលកំហុសខ្ញុំមើលដឹងថាគេជាក្មេងល្អដែលសំខាន់គឺតម្រង់ផ្លូវរបស់គេជេស៊ីលើកនេះគ្រូអត់ទោសឯងចុះ អាស៊ីឆាប់អរគុណលោកគ្រូឈិនទៅ អរគុណលោកគ្រូឆាន់ ម៉ោងសម្រាប់សប្តាហ៍ក្រោយឯងត្រូវឈរជាការពិន័យពិចារណាកំហុស ខ្ញុំដឹងហើយលោកគ្រូឆាន់ អរគុណណាស់ អរគុណលោកគ្រូឈិន អរគុណ អរគុណណាស់ អរគុណ នេះជាកាលវិភាគសម្រាប់ការប្រជុំនៅថ្ងៃច័ន្ទនេះអាចមើលត្រួសសិនបានណា ល្អ
ខ្ញុំបានធូរច្រើនហើយសប្តាហ៍ក្រោយខ្ញុំចង់ទៅសាលាវិញ ជាការល្អណាស់ក្មេងៗសួររកអ្នកស្រីរហូតពួកគេនឹកអ្នកស្រីណាស់ ត្រូវហើយរឿង CJC លោកដោះស្រាយយ៉ាងម៉េច ខ្ញុំចាត់ចែងតាមការណែនាំរបស់អ្នកស្រីអញ្ចឹងខ្ញុំមិនរំខានទៀតទេណា អញ្ចឹងបានថ្ងៃច័ន្ទជួបគ្នា ថ្ងៃច័ន្ទជួបគ្នាបាយបាយ ចេះពេញជួបដំណើរភ្ញៀវ ចា លោកឈិន លោក King ទៅហើយហ៎ បាទទៅសិនហើ បាយ យបាយម៉ាវី ចា ហេតុអីមិនសម្រាប់ថែមពីថ្ងៃទៅពិនិត្យសុខភាពស្ដាប់ការណែនាំដុកទ័រឆៅមុននឹងទៅធ្វើការវិញ ខ្ញុំបានធូរច្រើនហើយបើឆាប់បានជួបសិស្សខ្ញុំនឹងឆាប់ជាសះស្បើយវិញ ខ្លាចតែធ្វើឲ្យខឹងលើសដើមទេដោយ CJC ម្នាក់នោះតាមពិតអូនអាចដេញគេចេញតែបើจะឲ្យគេនៅបន្ត បងដឹងទេ បងដឹង Kingsley ទៅបាយពីស្រីនៅយើងមកទីនោះបើដោះស្រាយរឿងនេះមិនបានល្អពួកនោះនឹងបង្ករឿងមិនខានតែបើនៅបន្តពួកគេនឹងមានឱកាសជួបគ្នាទៀតការពារប្រសើរជាងព្យាបាល ហើយបងអាចនិយាយថាខ្ញុំប្រយ័ត្នពេកក៏បានខ្ញុំគ្រាន់តែចង់ការពារទោះជាឱកាសស្ដួយស្ដាងក៏ខ្ញុំត្រូវតែរៀបរៀងដែរ វិកតូរីបងខ្លាចថាអូននឹងហត់នឿយ មិនអីទេទោះជាយ៉ាងណាពួកយើងត្រូវជួយ Kingsley រួចផុតការឈឺចាប់មួយនេះ ឆ្ងាញ់ណាស់ឯងនេះល្ងងណាស់ឯងវាគ្នាព្រោះតែមីងឯងសំណាងឲ្យគ្រាន់តែពេលនេះឲ្យឆាប់មកសម្រាប់បើត្រូវដេញចេញមីងពិបាកចិត្តមួយជីវិតខ្ញុំមិនអាចគេបូលីមីងទេធ្វើជាក្មេងល្អចាពេលថ្ងៃនេះទៅពេលទៅរៀនកុំវេគ្នាទៀតលើក្រោយនឹងមិនសំណាងទេខ្ញុំមិនសូវចង់រៀននៅទីនោះទេបើត្រូវដេញចេញប្រហែលជាល្អជាងនិយាយតិចពិបាកណាស់តម្រាំឲ្យឯងបានចូលរៀនគួរតែខំប្រឹងរៀនបើមិនតែរៀននៅទីនោះមិនអាចបំពេញក្តីសម័យធ្វើដុកទ័រទៅខ្ញុំបដូរចិត្តឲ្យក្តីសម័យខ្ញុំចង់ធ្វើប៉ូលីសវិញហេតុអីទៅមីងឆាប់ធ្វើប៉ូលីសអញ្ចឹងខ្ញុំជំនួសកន្លែងមីងនឹងឡើងពិបាកចិត្តលោកហ្វេក៏ដូចគ្នាហើយឯងនេះពិតជាល្ងងពិតមែនមីងដឹងថាឯងល្អនឹងមីងតែមិនគិតទេថាបើឯងបដូរក្តីសម័យបែបនេះនឹងធ្វើឲ្យប៉ាម៉ាក់ពិបាកចិត្តខ្ញុំដឹងតែក្តីសម័យខ្ញុំពេលនេះគឺធ្វើឲ្យមីងសប្បាយចិត្តល្អមីងសន្យានឹងឯងពីពេលនេះទៅមីងនឹងសប្បាយចិត្តរាល់ថ្ងៃឯងអាចបន្តក្តីសម័យធ្វើពេទ្យបានហើយណាពិតមែនណាពិតមែនឯងមិនជឿទេអញ្ចឹងយើងមកធ្វើដៃទៅមីងសន្យានឹងឯង រកខ្ញុំឯងចូលមកសិនមកមានកាយឯង លោកលើបើខ្ញុំចង់ដកពាក្យលាឈប់តែបានដែរទេ គិតច្បាស់ហើយ គិតច្បាស់ហើយកាលពីមុនខ្ញុំចង់ឈប់តែព្រឹកមិញនេះខ្ញុំប្រកាសចិត្តថាខ្ញុំចង់ធ្វើជាប៉ូលីស ចុះសាយក្រៅពីគីងហើយចង់ឈប់ទៀតនោះ មិនអាចទេខ្ញុំដេកឆ្អាតឆ្អន់ហើយឥឡូវខ្ញុំភ្ញាក់ខ្លួនហើយយកការឈឺចាប់ជាលេសបោះបង់ក្តីសម័យធ្វើឲ្យមិត្តរួមក្រុមបារម្ភខ្ញុំយល់ថាមិនសមតម្លៃនោះទេ អង្គុយចូលមកបាននេះថានឹងមិនចង់លេឈប់ក៏មិនចង់ទីចេញ ខ្ញុំចង់នៅ SCB ខ្ញុំចង់បន្តប្រយុទ្ធជាមួយនឹងគ្រប់គ្នា បើចឹងឡោះណាគ្រប់គ្នាដឹងច្បាស់ជាសប្បាយចិត្ត ក៏ប៉ុន្តែលោកឲ្យលិខិតលាឈប់តែម្ដាមគូឲ្យមែនទេមិនឲ្យលោកពិបាកទេបើឲ្យគាត់ឲ្យខ្ញុំនឹងទៅយកវិញខ្លួនឯង មិនច្បាស់ទេខ្ញុំស្គាល់មនុស្សស្រីច្បាស់មនុស្សស្រីគឺបដូរចិត្តលឿននេះគឺជាលិខិតលាឈប់ អរគុណលោកនាយលែងរំខានហើយខ្ញុំទៅធ្វើការសិនហើយ អាឡូ លោកជួយផងនៅតែខ្ញុំមានកាមេរ៉ាច្រើនណាស់ខ្ញុំខ្លាចលោកឆាប់បានបន្តិចមក លោកនេះជាការពិតមានកាមេរ៉ាតូចបង្កប់នៅក្នុងគំនូរនេះលោកប៉ូលីសដំបូងខ្ញុំគិតថាគំនូរនេះស្អាតទើបខ្ញុំឈរមើលវាលម្អិតតែមិននឹកស្មានថាបានឃើញកាមេរ៉ាបង្កប់នៅក្នុងនេះទាល់តែសោះ Karen ខ្លាចណាស់ដូច្នេះខ្ញុំក៏ឆែកឆេរផ្ទះម្ដងទៀតរួចក៏បានឃើញកាមេរ៉ាបង្កប់ជាច្រើន សុំសួរអ្នកទាំងពីរថាត្រូវអ្វីជាមួយគ្នា ខ្ញុំទៅនៅបារាំងជាមួយគ្រួសារតាំងពីក្មេងមួយឆ្នាំមុនលោកយាយខ្ញុំធ្លាក់ខ្លួនឈឺខ្លាំងខ្ញុំក៏មកហុងកុងមើលថែគាត់វិញក្រោយមកខ្ញុំក៏យល់ថាហុងកុងគឺជាកន្លែងដ៏ល្អខ្លាំងណាស់ទើបខ្ញុំសម្រេចចិត្តរស់នៅទីនេះតែម្ដងទៅខ្ញុំបើកហាងអាហារបារាំងនៅតំបន់កណ្ដាល រួចក៏បានជួប Karen ដែរ មែនហើយ Fayon គឺជាមិត្តល្អ Karen ជាភ្ញៀវប្រចាំនៅហាងតែនាងជាអ្នកណែនាំពួកយើងអារម្មណ៍ខ្ញុំចំពោះ Karen ព
ប្រៀបដូចជាLe Coupe de Foudre គឺឃើញភ្លាមស្លាញ់ផ្លែតនាងគួរអាណិតតាំងពីនាងសុំលែងលះ Stanley តាមឆាឆៅនាងមិនឈប់ហើយផ្ដល់ការលំបាកដល់នាងខ្លាំងណាស់គិតទាំងមួយដែលពួកគេរកឃើញសរុបមានទាំងអស់26ពិតជាហួសចិត្តមែនមើលទៅទំនងជាកាមេរ៉ាថ្លៃនៅហាងធម្មតាប្រហែលជាគ្មានលក់នោះទេ មិនតែប៉ុណ្ណោះពួកយើងរកឃើញដុំភ្លើង network video server នោះជាស្អី វាអាចផ្ញើសំឡេងនិងរូបភាពទៅតាមអ៊ីនធឺណិតបានអ្នកដែលបានដំឡើងឧបករណ៍នេះគឺអាចមើលឃើញគ្រប់កន្លែងនៃកាមេរ៉ាសុវត្ថិភាពនៅក្នុងផ្ទះតាមរយៈអ៊ីនធឺណិតបានត្រូវរកប្រភពអ្នកដំឡើងគឺត្រូវរកផ្នែកប្រឆាំងគ្រោះទៅកម្មបច្ចេកវិទ្យា មិនក៏ Stanley អាក្រក់យ៉ាងនេះ កុំខ្លាចច្បាស់ជាមិនទេមានប៉ូលីសជួយពួកយើងហើយ ត្រូវហើយហេតុអីបានជានឹងច្បាស់ថានេះគឺជាទង្វើ Stanley គឺខ្ញុំប្រកាសនេះជាផ្ទះរបស់គេរើចេញបន្ទាប់ពីលេងលេះមានតែគេទេដែលចូលចិត្តប្រើរបស់បច្ចេកវិទ្យាខ្ពស់មិនមែនជាគេតែជាអ្នកណា មិនខុសទេកាមេរ៉ានិងឧបករណ៍ចាប់សម្លេងខ្ញុំជាអ្នកដំឡើងលោកម៉ៃលោកដឹងអត់ថាធ្វើបែបនេះគឺជាការរំលោភសិទ្ធិឯកជនអ្នកដទៃ ហេតុអីបានធ្វើអញ្ចឹង ខ្ញុំធ្វើអញ្ចឹងគឺដើម្បី Karen សុំល្បិតជាងនេះបានទេ តាមពិតទៅ Karen នាងមានជំងឺជាជំងឺធ្ងន់ធ្ងរជាជំងឺផ្លូវចិត្តឲ្យស្រួលយល់នាងមានជំងឺប្រឆាំងនឹងបុគ្គលិកលក្ខណៈជាច្រើនកាលនៅតូច Karen មានប្អូនស្រីភ្លោះម្នាក់ឈ្មោះថា Debbie ពួកគេមិនសូវត្រូវរើគ្នាតែងតែឆ្លោះគ្នាដណ្ដើមរបស់លេង Debbie ជាមនុស្សដែលចំណានច្រើនតែមានគំនិតថាប៉ាម៉ាក់នាងស្រឡាញ់ Karen ជាងថ្ងៃមួយពេលដែលពួកគេអាយុ8ឆ្នាំឆ្លោះគ្នាម្ដងទៀត Debbie ខឹងខ្លាំងណាស់ក៏ហក់ទៅវាយ Karen រហូតដល់បាត់បង់ចំហពេលរកធ្លាក់នាងចាប់ជាប់នឹងរបស់អ្វីម្យ៉ាងតែ Debbie ធ្លាក់ចន្ទាស្លាប់ហេតុការណ៍នេះប៉ះពាល់ដល់ផ្លូវចិត្ត Karen បំផុតនាងបន្តបន្ទោសខ្លួនឯងថានាងជាដើមហេតុធ្វើឲ្យប្អូនស្រីនាងស្លាប់នេះជាស្លាកស្នាមឈឺចាប់បំផុតដែលមិនអាចលុបចេញបានក្រោយមកអាការៈនៃជំងឺផ្លូវចិត្តនាងកាន់តែធ្ងន់ធ្ងរឡើងឥឡូវថែមទាំងមានអារម្មណ៍ថា Debbie ជាប្អូនស្រីនាងរស់នៅជាមួយនឹងថែមទៀត លោកចង់ថាកំណត់ Karen គឺមានមនុស្សម្នាក់ទៀតនៅក្បែរជាប្អូនស្រីភ្លោះរបស់នាងតែមែនទេ មិនខុសទេជំងឺបុគ្គលិកលក្ខណៈច្រើនជាជំងឺដែលមនុស្សម្នាក់មានចរិតលក្ខណៈមនុស្សពីរឬច្រើនផ្សេងពីគ្នាចរិតលក្ខណៈមនុស្សនីមួយមានការគិតនិងអាកប្បកិរិយាខុសៗគ្នាអាចបង្ហាញចេញជាមនុស្សផ្សេងនិងជាភេទផ្សេងសូម្បីតែ IQ ពួកគេក៏ខុសគ្នាពេលខ្លះសូម្បីអក្សរក៏សរសេរខុសគ្នាក្នុងករណីធ្ងន់ធ្ងរវិញទោះជាឲ្យលេបថ្នាំដូចគ្នាក៏ប្រតិកម្មខុសគ្នាដែរអ្នកជំងឺយល់ថាក្នុងខ្លួនរបស់ខ្លួនមានមនុស្សម្នាក់ទៀតពេលខ្លះអាចនិយាយតាក់ទងគ្នានិងថែមទាំងអាចគ្រប់គ្រងខ្លួនឯងបានថែមទៀតមាន Karen ជាឧទាហរណ៍ Debbie នៅក្នុងខ្លួននាងនិយាយថាខ្ញុំស្អប់បងស្រីខ្ញុំណាស់ចង់សងសឹកបងស្រីជាដើមបានន័យថា Karen អាចបដូរទៅជា Debbie ហើយសម្រាប់ខ្លួនឯងនេះគឺជាបញ្ហាទើបខ្ញុំធ្វើច្រើនយ៉ាងនេះ ជាអ្នកជំនាញផ្លូវចិត្តលោកធ្លាប់ជាបាននាងទេ ធ្លាប់តាមពិតទៅរៀបការបានមួយខែហើយទើបដឹងថានាងមានជំងឺសំណាងខ្ញុំប្រើវិជ្ជាជីវៈខ្លួនទៅព្យាបាលនាងទើបសម្រេចចិត្តដំឡើងកាមេរ៉ានិងឧបករណ៍ស្រូបសម្លេងដើម្បីឃ្លាំមើលនាងខ្ញុំធ្វើដើម្បីការពារនាងពេលជំងឺរើឡើងគឺអាចបញ្ឈប់នាងតាន់ពេលបានមិនឲ្យនាងធ្វើបាបខ្លួនឯងបានអូយអូនភ័យហើយហ៎សុំទោសមិញគេយកអីវ៉ាន់ទៅដាក់នៅហាងបងត្រូវទៅមើលទើបបងមកយឺតបន្តិចណា ហើយយ៉ាពួកយើងចេញពីទីនេះទៅអូនមានអារម្មណ៍ដូចមានគេតាមមើលចាំមិនដឹងទេ មនុស្សច្រើនណាស់ខ្លាចស្អីទៅបងចង់នាំអូនដើរលេងដើម្បីឲ្យអូនបានធូរចិត្តខ្លះកុំឲ្យនៅតែផ្ទះពេកឡោះទេតោះយើងទៅរកអីញ៉ាំសិនទៅឡោះទេ Stanley មានអ្នកណាមិនឃើញទេ គេកំពុងតាមពួកយើងហើយគឺគេមែន ហើយប្រហែលជាមើលច្រឡំមនុស្សហើយអត់មានអ្នកតាមទេ ប្រកាសណាស់ថាជាគេ Karen
ប្រោះពេលឲ្យផ្កាឈូកចូលមកទីនេះគេពួននៅឯណា គ្មានអ្នកណាមកពួននៅទីនេះទេកុំមករំខានខ្ញុំរស់ស៊ីអី សុំទៅផងតែចាក់ចិត្តណា ខ្ញុំឃើញគេដើរចូលទីនេះមែន តែអូនក៏ឃើញដែរមិនឃើញគេនៅទីនេះទេ អេមានច្រកផ្សេងទៀតដែរគេច្បាស់ជាចេញតាមច្រកនេះមិនខានគេដឹងថាពួកយើងប្តឹងប៉ូលីសទៅតាមពួកយើងគេច្បាស់ជាចង់សម្លាប់ខ្ញុំមិនខានធ្វើយ៉ាងម៉េចទៅ គិតចេះទៅយើងទៅរកកន្លែងស្ងាត់មួយតែពីរនាក់ឲ្យអូនបានស្ងប់អារម្មណ៍ល្អដែរទេKaren អូនមើលណាស្អាតដែរទេ អរគុណ មើលចុះទេសភាពក្បែរសន្តាគារពិតជាស្អាតណាស់មិនមែនថ្ងៃបុណ្យមនុស្សម្នាក៏តិចពួកយើងអាចសម្រាកដោយស្ងប់ចិត្តហើយទុកចិត្តចុះមិនថាមានរឿងអីកើតឡើងទេបងនឹងការពារអូន អរគុណស៊ីម៉ុនស្អាតណាស់ មានរឿងអី ខ្ញុំគ្រាន់តែជោគដែកកាយខ្សាច់លេងមិនចាំបាច់ភ័យដល់ម្លងទេ សុំទោសណែមើលទៅនោះឃើញទេអូនយល់ច្រឡំទេមិនទេមិនអីទេណាកុំខ្វល់ពីគេតោះយើង បងកំពុងមើលអី ណែមើលណានេះជាផ្ទះរបស់បង ស្អាតណាស់ ស្អាតមែនណាក្បែរនោះមានកន្លែងត្រាំទឹកក្តៅឈ្មោះថាធំហ្នឹងចាំបងនាំអូនចូល បងចោលហាងនៅហុងកុងដើម្បីតែអូនច្បាស់ទេ បងច្បាស់គ្រប់យ៉ាងដើម្បីអូនព្រោះបងដឹងថាទៅដល់ទីនោះអូននឹងមានជីវិតថ្មីហើយអូននឹងសប្បាយចិត្តអូនសប្បាយចិត្តបងក៏សប្បាយចិត្ត បងលឺសំឡេងអីទេ បងលឿនតាទំនំជាបន្ទប់ក្បែរនេះត្រូវហើយគឺនៅក្បែរនេះអាឡូបន្ទប់លេខ804ក្បែរបន្ទប់ខ្ញុំមានសំឡេងចម្លែកចេញពីបន្ទប់នោះជួយមើលឲ្យខ្ញុំផងបាទ គេថាម៉េច ពួកគេថានឹងទៅមើលស្ងាត់ហើយលេងអីហើយពួកយើងផឹកស្រាបន្តិចទៅឲ្យអូនបានគេងលក់ស្រួល ល្អ គឺលើមិនក៏លោកទៀតហើយគេហួសហេតុណាស់ Stanley លោកចេញមក គាត់ជា Stanley មែនណា គឺគេនៅខាងក្នុងប្រុសចង្រៃចេញមក មិនស្មានថាបានជួបគ្នានៅទីនេះសោះចំជានិស័យ លោកបិទមាត់ទៅលោកតាមដានខ្ញុំចង់បានអីហេតុអីក៏លោកខ្លំមើលខ្ញុំ ប្រាប់មកហេតុអីក៏តាមពួកយើងខ្ញុំអត់បានតាមទេ នៅថាមិនតាមទៀតទេមើលគេឲ្យជាប់អូនទៅហៅលោកខ្ញុំនឹងប្តឹងប៉ូលីសឲ្យចាប់លោកខាងនេះគេនៅក្នុងនេះ លោក អង្គុយចាស់កុំងើម បានខ្ញុំមិនងើបទេតែចាក់ចិត្តសិនបានទេ Karen ខ្ញុំជាប្តីនាងហេតុអីក៏ខ្លាចខ្ញុំធ្វើអី លោកមិនមែនប្តីខ្ញុំគ្មានប្តីអញ្ចឹងទេមួយអាទិត្យទៀតយើងលែងជាប្តីប្រពន្ធនឹងគ្នាហើយយើងលែងពាក់ព័ន្ធនឹងគ្នាហើយដោះលែងខ្ញុំទៅ ខ្ញុំមិនបានរំខាននាងទាល់តែសោះនាងត្រូវមិត្តនាងពង្វក់ស្មារតីហើយ ខ្ញុំមិនចង់ស្ដាប់លោកនិយាយទេលោកគេចង់ធ្វើបាបខ្ញុំគេតាមដានខ្ញុំចាប់ខ្លួនគេទៅ តែចាក់ចិត្តសិនទៅខ្ញុំនៅមើលហើយគឺមិនអីទេស៊ីម៉ុន បាទ នាំនាងទៅបន្ទប់សិនទៅ អូខេ ឆាប់ចាប់ខ្លួនគេទៅ ទៅបន្ទប់សិនទៅលោកលោចេះចាត់ចែងហើយទៅវិញទៅ ហុងកុងធំបែបនេះមិនក៏មានរឿងចៃដន្យដល់ម្លងទៅ ខ្ញុំដឹងថាទូននិយាយអ្វីក៏លោកមិនជឿខ្ញុំដែរតែខ្ញុំប្រាប់លោកចុះវាពិតជាចៃដន្យពិតមែនខ្ញុំមិនដឹងថាពួកគេនៅទីនេះទេលោកក៏បានដឹងបានឮដែរតែមួយសប្តាហ៍ទៀតទេប្រពន្ធខ្ញុំប្រកាសជាលែងលះខ្ញុំមិនក៏រឿងคล้ายទៅជាបែបនេះទៅវិញខ្ញុំមានអារម្មណ៍មិនល្អខ្ញុំក៏ចង់សម្រាកទើបមកគេងនៅទីនេះប្រហែលយប់ទៅតែត្រូវមកជួបនឹងរឿងបែបនេះទាល់តែបាន ទោះបីជាអញ្ចឹងយល់ដល់អារម្មណ៍ Karen ខ្ញុំគិតថាលោកគួរតែចាយចេញសិនទៅ អូខេលោកលោ
លោកបានឃើញហើយមើលស្ថានភាព Karen ខ្ញុំថាជំងឺនាងកាន់តែធ្ងន់ធ្ងរទៅហើយនាងត្រូវទទួលការព្យាបាលនិងត្រូវលេបថ្នាំឲ្យទៀងទាត់លោកខ្ញុំមានកំណត់មួយខ្ញុំគិតថាខ្ញុំគួរតែប្រាប់លោកនិយាយមក នៅបរទេសក៏មានស្រីម្នាក់មានជំងឺបុគ្គលិកលក្ខណៈច្រើនចឹងដែរនាងតែម្នាក់មានបុគ្គលិកលក្ខណៈសរុបទាំងអស់17ស្ថានភាពនាងប្រែក្លាយជាធ្ងន់ធ្ងរសូម្បីនាងសម្លាប់មនុស្សក៏នាងមិនដឹងខ្លួនដែរបានន័យថាបុគ្គលិកលក្ខណៈទាំង17យើងមិនដឹងទេថាម្នាក់ណាជាឃាតករតាមស្ថានភាព Karen ពេលនេះគឺអាចនៅធម្មតាព្រោះនៅក្នុងខ្លួននាងមានតែប្អូនស្រីនាងម្នាក់គត់លោកចង់បាននេះថាម៉េចខ្ញុំក៏យល់ដូច Karen ដែរខ្ញុំថា Faye On មិនមែនបាត់ខ្លួនទេតែនាងត្រូវគេសម្លាប់រួចទៅហើយអ្នកសម្លាប់នាងមានភាគរយខ្ពស់គឺ Debbie តាមសម្ដីដុកទ័រ Karen រងគ្រោះជំងឺបុគ្គលិកលក្ខណៈច្រើនប្អូនស្រីភ្លុះគេនៅក្នុងខ្លួនរបស់ Debbie សព Karen ណានាងអាចនឹងស្អប់ Karen ទៀតបាននាងសម្លាប់ Faye On ដំបង Karen ថា Faye On ទំនងជាដុកទ័រជាអ្នកសម្លាប់ឥឡូវដុកទ័រថា Karen ជំងឺផ្លូវចិត្តនាងអាចសម្លាប់មនុស្សដោយមិនដឹងខ្លួនមិនដឹងជានរណាទេខ្ញុំបានគិតឃើញយូរហើយ Karen ទំនងជាមានភាពភ័យខ្លាចអារម្មណ៍ច្បុកច្បាល់តែដោយសារមានរឿងការឡើងច្រើននាងខ្លាចជាអញ្ចឹងសមហេតុផលម្យ៉ាងនេះគ្រាន់តែជារឿងមកខាងពីដុកទ័រប៉ុណ្ណោះថា Karen មានជំងឺធ្ងន់ធ្ងរតែគេអាចជឿបានទេតែគេជាដុកទ័រជំនាញផ្នែកចិត្តវិទ្យាណាគេដំឡើងកាមេរ៉ាបង្កប់ជាច្រើនត្រូវហើយគេជាអ្នកមានចូលចិត្តលេងរបស់ថ្លៃព្រោះតែខ្វល់ពីប្រពន្ធត្រូវធ្វើដល់ម្លឹងដែរអីដំបងឃើញគេនៅថងលូវ៉ាន់ក្រោយមកបែរជាឃើញគេនៅសន្តាគារធូមិនចៃដន្យដល់ម្លឹងឯងពេលខ្លះខ្ញុំយល់ថាពេទ្យម្នាក់នេះដូចជាចម្លែកណាស់ខ្ញុំក៏យល់ដូចស្រីមុតស្រួយនេះជិះមិញដែរកន្លងមកជើងបានឮតែ Staley រៀបរាប់អំពីស្ថានភាពជំងឺរបស់ Karen មិនជួយទៅថយចំពោះនាងទេខ្ញុំនឹងជឿនឹង Kingsley ឲ្យគេថានឹងណែនាំសាស្ត្រាចារ្យផ្លូវចិត្តម្នាក់ឲ្យខ្ញុំនឹងរៀបចំឲ្យ Karen ជួបគេស្រីមុតស្រួយនឹងទៅជាមួយខ្ញុំគូតែកុំអីស្រីមុតស្រួយទៅស៊ើបអង្កេតរឿងក្តីបាត់មនុស្សវិញទៅ PC ទៅជាមួយខ្ញុំណា Yes sir រឿងមិញនេះវែងពេកមែនទេអូមែនទេបងមិនគិតអញ្ចឹងទេប៉ាកែងលក់ហើយមិននឹងដឹងទៅរឿងយូរបន្តិចមែនគួយមើលឡើងឈឺខ្នងហើយតែរឿងនឹងវាល្អមើលណាស់សំខាន់គ្រប់គ្នាសប្បាយចិត្តសុំតម្លៃហើយមែនទេត្រូវហើយចូលចិត្តដែរទេទាំងអស់គ្នាទ្រាំមើលរឿងកំដរខ្ញុំពិបាកណាស់ហើយរឿងអីថាខ្ញុំមិនសប្បាយចិត្ត Buffet នៅសន្តាគារនេះមកហូបច្រើនមែន Buffet នៅសន្តាគារនេះល្បីខ្លាំងណាស់ដឹងហេតុអីខ្ញុំនាំគ្រប់គ្នាមក Buffet ដែរទេព្រោះគ្រប់គ្នាចង់ញ៉ាំអីក៏មានខ្ញុំមិនចាគ្រប់គ្នាតាមខ្ញុំរហូតនោះទេជាស្ដាយរឿងខ្លះគ្រប់គ្នាមិនចូលចិត្តតែដោយសារខ្ញុំទៅធ្វើកំដរខ្ញុំមើលកុនញ៉ាំអាហារពេលល្ងាចតែការ៉ាអូខេរើតែបាត់តែខ្ញុំចូលចិត្តស្រីមុតស្រួចពួកយើងជាគ្រួសារតែមួយចំបាច់និយាយអញ្ចឹងធ្វើអីមែនហើយមែនលោកហ្វៃចាខ្ញុំសប្បាយចិត្តងាយទេឲ្យតែគ្រប់គ្នាសប្បាយចិត្តខ្ញុំសប្បាយចិត្តហើយដឹងឬអត់បន្ទាប់ពីមើលរឿងមិញនេះរួចទឹកមុខគ្រប់គ្នាខុសពីមុនហើយខុសមែនណាដូចតែគ្នាទេឯងសប្បាយចិត្តពួកយើងក៏សប្បាយចិត្តត្រឹមត្រូវហើយលោកហ្វៃខ្ញុំពិតជាមិនអីពិតមែនខ្ញុំទៅធ្វើការនៅប៉ោះបានវិញហើយបញ្ជាក់ថាខ្ញុំមិនអីទេមិនចង់ធ្វើក៏មិនធ្វើអីប៉ានិយាយហើយថាឯងមិនធ្វើប៉ូលីសក៏មិនអីដែរគឺដោយសារតែខ្ញុំសប្បាយចិត្តនឹងធ្វើជាប៉ូលីសយ៉ាងណាគ្រប់គ្នាក៏បារម្ភមិនបាច់កំដរខ្ញុំទៀតនោះទេដឹងហើយស្ដាប់ណាស្រីមុតស្រួយរាប់ចាប់ពីផ្សាយនេះទៅគឺក្រៅពីព្រលឹមចូលបន្ទប់ទឹកឲ្យបានលឿនបងប្រាប់ហើយណាបើមិនចង់ឲ្យឯងចូលបន្ទប់ទឹកមុនទេបងក៏មិនបិទកង់ទីនមុនម៉ោងមកញ៉ាំបាយជាមួយឯងពេលល្ងាចដូចគ្នាអញ្ចឹងយើងទៅញ៉ាំអីក្រៅពីអ្នកបានហើយញ៉ាំលេងតាមមីងពេលលេងហ្គេមទៀតហើយដឹងហើយចេះណាថ្ងៃនេះខ្ញុំនឹងចូលចិត្តគ្រប់គ្នាម្ដងប៊ូហ្វេមកពេលនេះខ្ញុំជាអ្នកប៉ាល្អដែរទេញ៉ាំតាមសប្បាយតែក៏ដែរនេះគឺជាប៊ូហ្វេណាតោះមកសាស្ត្រាចារ្យលីជាប្រធានផ្នែកចិត្តសាស្ត្រនៅសាកលវិទ្យាល័យមន្ទីរពេទ្យគាត់ទទួលខុសត្រូវផ្នែកចិត្តសាស្ត្រសង្ឃឹមថាខ្ញុំអាចជួយបានខ្ញុំបានអានរបាយការណ៍អ្នកទាំងពីរអស់ហើយតាំងពី Debbie ពូនស្រីនឹងបានស្លាប់ទៅអ្នកនឹងគឺមានជំងឺផ្លូវចិត្តអាការៈរបស់អ្នកនឹងគឺស្ថិរភាពណាស់ហេតុអីកាលពី4ឆ្នាំមុនអ្នកនឹងសម្រេចចិត្តឈប់ទៅរកពេទ្យលេបថ្នាំ
ហើយលែងមានប្រវត្តិព្យាបាល ខ្ញុំបានទៅពេទ្យ4ឆ្នាំមុនខ្ញុំរៀបការនឹង Stanley គេជាអ្នកជំនាញចិត្តសាស្ត្រគេជាអ្នកតាមដានអាការៈខ្ញុំផ្ទាល់សូម្បីតែពេលខ្ញុំផ្ដាសាយតូចផ្ដាសាយធំក៏គេព្យាបាលខ្ញុំដែរ Karen ពេលនេះសម្រាប់ចិត្តលែងលះ Stanley ខណៈពេលនេះមានគេព្យាបាលនាងទេ អត់ទេ ហើយចុះថ្នាំនោះ ក៏អត់ដែរ សាស្ត្រាចារ្យតើអាចទៅរួចទេថា Karen គឺរវីរវីព្រោះគេមានមូលហេតុនេះ ខ្ញុំអត់បានរវើរវាយទេ ជប់សិន Karen អាចនឹងភ័យបន្តិចពិតមែនតែមិនដូចជាអ្នកមានជំងឺផ្លូវចិត្តធ្ងន់ធ្ងរទេ ណែយើងមិនទាន់អាចធ្វើការសន្និដ្ឋានបានទេគួរឲ្យស្ដាយដែលខ្ញុំមិនបានដឹងពីស្ថានភាពអ្នកនាង Karen កាលពី4ឆ្នាំមុនហើយម្យ៉ាងទៀតអ្នកនាង Karen គឺជប់ធ្វើការព្យាបាលរហូតទៅដល់ 3-4 ឆ្នាំឯណោះជំងឺរបស់អ្នកនាងនឹងធ្ងន់ធ្ងរនៅអំឡុងពេលនេះក៏ថាបាន តើអាចពិនិត្យ Karen ដើម្បីចង់ដឹងស្ថានភាពនាងធ្ងន់ធ្ងរដោយដែល Stanley អះអាងបានឬអត់ គ្មានបញ្ហា ត្រូវបញ្ជាក់ថាខ្ញុំឈឺសិនមែនទេទើបអាចចាប់ខ្លួន Stanley បានគេចង់ធ្វើបាបខ្ញុំពិតមែនខ្ញុំខ្លាចណាស់គេអាចសម្លាប់ខ្ញុំបានគ្រប់ពេល កុំចឹងអី Karen បងថាមិនអីទេសាកគិតមើលទៅអាទិត្យក្រោយការលែងលះបានសម្រេចហើយគេឆាឆៅអូនលែងបានទៀតហើយ អត់ទេអូនខ្លាចរស់មិនដល់ពេលនោះមានអារម្មណ៍ថាគេនៅក្បែរនេះគេចង់សម្លាប់អូន ទុកចិត្តចោះកាមេរ៉ាបង្កប់ទាំងអស់នោះពួកយើងបានដកចេញពីផ្ទះនាងហើយគេមើលមិនឃើញទៀតទេ បើចង់ឲ្យកាន់តែស្រួលចិត្តបដូរប្រើទូរស័ព្ទថ្មីដោះគ្រឿងអលង្ការទុក តិចចិត្តទៅ 直到開始想喜歡我，直到終於不喜歡我，直到碰上一個逃避一個，最不想躲不過，直到開始找不到我，直到終於不想找我，直到你擦身過，才認得我，彼此也